ជាទូទៅនៅពេលដែលខ្ញុំដូចភ្ញៀវខ្ញុំតែងតែពាក់ម៉ាស់ ពាក់ម៉ាស់ការពារធូលីដី ខ្ញុំពាក់ម៉ាស់ដើម្បីការពារជំងឺ Covid និងជំងឺផ្សេងៗ ហេតុអ្វីបានជាយើងចាំបាច់ត្រូវពាក់ម៉ាស់ ការពាក់ម៉ាស់អាចទប់ស្កាត់ដំណក់ទឹកតូចៗកុំឲ្យខ្ទាតពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតនៅពេលនិយាយពេលក្អកឬកណ្ដាស់ដើម្បីការពារការចម្លងជំងឺ Covid-19 និងជំងឺឆ្លងតាមផ្លូវដង្ហើមនានាត្រូវពាក់ម៉ាស់នៅពេលទៅទីសាធារណៈដែលមានមនុស្សច្រើននៅពេលថែទាំអ្នកជំងឺនិងពេលដែលចាំបាច់តើពាក់ម៉ាស់របៀបណា1មុនពាក់ម៉ាស់ត្រូវលាងដៃជាមួយសាប៊ូនិងទឹកស្អាត2យកម៉ាស់មកពាក់ត្រូវដាក់ទម្រង់ដែកនៅលើខ្ទង់ច្រមុះស្រកានាគបែរចុះក្រោមពាក់ខ្សែម៉ាស់នៅលើត្រចៀកឲ្យជាប់រួចច្របាច់ទ្រនងដែកខាងលើរបស់ម៉ាស់ឲ្យស្របទៅនឹងក្តោងច្រមុះទាញផ្នែកខាងក្រោមឲ្យជិតក្រោមចង្កាដោយធានាថាម៉ាស់គ្របជិតមាត់និងច្រមុះនៅពេលកំពុងពាក់ហាមយកដៃមកប៉ះពាល់ម៉ាស់3ពេលដោះម៉ាស់ចេញហាមប៉ះពាល់ផ្ទៃខាងមុខនៃម៉ាស់ដោយកាន់ខ្សែពីខាងក្រោយរួចបោះចោលក្នុងធុងសំរាមឲ្យបានត្រឹមត្រូវនិងលាងដៃជាមួយសាប៊ូនិងទឹកស្អាតភ្លាមក្រោយពេលដោះម៉ាស់ចេញ4ម៉ាស់ប្រើបានតែមួយដងគត់មិនត្រូវប្រើឡើងវិញទេ5ត្រូវដូរម៉ាស់ថ្មីស្អាតប្រសិនក្នុងអំឡុងពាក់ម៉ាស់មានសើមឬខូចការពាក់ម៉ាស់តែឯងមិនគ្រប់គ្រាន់ក្នុងការបង្ការការចម្លងមេរោគទេត្រូវតែរួមផ្សំជាមួយនឹងការរក្សាអនាម័យដៃនិងវិធានការបង្ការការចម្លងដទៃទៀត។